សូមជម្រាបសួរនាងខ្ញុំមេងការពេជ្ជដាតារាចម្រៀងសូមគោរពជូនពរដល់បងប្អូនពុកម៉ែមីងមីទាំងក្នុងនិងក្រៅប្រទេសគ្រប់ជាន់ថ្នាក់ទាំងអស់សូមបងប្អូនប្រកបដោយសេចក្តីសុខសេចក្តីចម្រើនរុងរឿងគ្រប់ប្រការនៅក្នុងឱកាសឆ្នាំថ្មីឆ្នាំមមែស័ព្ទស័កពុទ្ធស័ករាជ 2565សូមសិរីសួស្តីមានដល់លោកអ្នកគ្រប់ក្រុមគ្រួសារទូទាំងប្រទេសនិងក្រៅប្រទេសសូមអរគុណ